តែម្ដងមកប្រកបវិជាតែអញ្ចឹងបាទហើយបានក៏បានទទួលតែអ្នកសួរចូលបុត្ររបស់យើងហ្នឹងចេញខ្សែប្រភ្នោះហ្នឹងដោយសារអីបានគ្រូទាំងអស់ហ្នឹងថាដោយសារឃើញនៅទេវទូតទាំង4ណាទេវទូតទាំង4ហ្នឹងស្អីខ្លះញាតិញោមគឺមនុស្សចាស់មនុស្សឈឺនិងមនុស្សស្លាប់ហើយចុងក្រោយភេទអ្នកប៊ូបាទអញ្ចឹងប្របាទសុទ្ធទនៈថាចង់ឃើញនិមិត្តទាំង4ហ្នឹងបានចេញប៊ូអញ្ចឹងបើកុំឲ្យឃើញទេចេញអត់អញ្ចឹងណាគិតក្នុងចិត្តថាបើមិនឲ្យឃើញតែជាមិនចេញប៊ូទេប៉ុណ្ណាអញ្ចឹងក៏រារាំងបរិយកុមារហ្នឹងដោយពិធីគ្រប់បែបយ៉ាងទាំងអស់មិនឲ្យឃើញភេទមិនចាស់ហ្នឹងតែម្ដងញាតិញោមណាអត់ដែរឲ្យឃើញទេតាំងពីកើតមកដល់អាយុ16ឆ្នាំរហូតមានប្រពន្ធទៅទៀតណាញាតិញោមនឹងមិនដែរឲ្យឃើញមនុស្សចាស់មនុស្សចាស់ហ្នឹងគឺអត់ឲ្យមកចិត្តទេហើយមនុស្សឈឺហ្នឹងក៏មិនដែរឲ្យចិត្តក៏មិនដឹងថាមនុស្សឈឺហ្នឹងយ៉ាងម៉េចបើហើយក៏មិនដែរឃើញមនុស្សស្លាប់មិនដែរដឹងឮថាមនុស្សស្លាប់យ៉ាងម៉េចគឺរាជាហ្នឹងមិនឲ្យឃើញតែហ្មងហើយភាពអ្នកបុះហ្នឹងក៏មិនដែរឲ្យឃើញបាទដល់អញ្ចឹងគឺការពារដោយទៅណាហ្នឹងឲ្យថយឆ្ងាយថាមានអ្នកចាស់ហ្នឹងគឺអត់ឲ្យមកចិត្តតបាព្រះរាជារាជបុត្រហ្នឹងទេពធតហ្នឹងទេប៉ុណ្ណាបាទហ្នឹងហើយប៉ុន្តែហេតុបច្ច័យតតែងគ្រប់គ្រាន់ហ្នឹងញាតិញោមបាទដល់ពេលវេលាដែលរៀបអភិសេករួចរាល់ហើយហ្នឹងបាទហើយក៏ត្រូវចង់មានចិត្តថាចង់ទៅទៅឧទ្យានហ្នឹងហើយក៏ចេញទៅតាមខ្លោងទ្វារខាងលិចឲ្យឆានម៉ាតនាំសេះសេះឈ្មោះអីណាកណ្ណកៈសេះហ្នឹងបើទៅទិសខាងលិចបសេះទៅដល់ថ្ងៃដំបូងក្នុងឧទ្យានហ្នឹងក៏ចាប់ទេវតានៅក្នុងឧទ្យានហ្នឹងក៏និមិត្តហ្នឹងញាតិញោមណាបើនិមិត្តចុះមកធ្វើជាមនុស្សអីគេធ្វើមនុស្សចាស់អញ្ចឹងព្រះរាជាហ្នឹងទោះបីខៀខាំងរារាំងយ៉ាងណាក៏ដោយអាចខៀខាំងទេវតាបាននេះខៀខាំងត្រឹមតែមនុស្សដូចគ្នាបាទអញ្ចឹងសម្រាប់ទេវតាមិនអាចខៀខាំងបានទេសូម្បីតែឲ្យទេវតាឲ្យឃើញក៏មិនឃើញផងបាទនឹងដល់ចឹងស្រាប់បរទេសទៅក៏ឃើញមនុស្សចាស់ណាក៏ស៊ូឆានមាតទៅហ្នឹងហើយឆានមាតទៅធម្មតាមិនដឹងណាយល់មកបើក៏ប្រាប់ថាហ្នឹងហើយជាមនុស្សចាស់ព្រះអង្គដែលឃើញសោះឆ្ងល់មិនមនុស្សចាស់អីចឹងញោមញោមក្មេងហើយចាស់ដូចគ្នាទេហ្នឹងហើយកាលពីក្មេងតែស្អាតអើយស្អាតស្រឡាញ់អើយស្រឡាញ់ណាញោមណាដល់ពេលចាស់ទៅហូរទឹកមាត់ផងហូរទឹកម្លូផងទៅព្រិចប្រប្រាក់ហើយសបែកជ្រាវជ្រួញណាញោមណាមិនថាស្រីមិនថាប្រុសទេណាញោមបើហ្នឹងហើយគឺថាខុសគ្នាឆ្ងាយណាស់បើអញ្ចឹងហើយក៏គួរឲ្យសង្វេគបើអញ្ចឹងបានប្អូនព្រះសិរីបុត្រប្អូនពៅណាហ្នឹងហើយឃើញចាប់ឲ្យរៀបការដបងជាមួយស្រីក្មេងមានអីដល់ពេលសម្លឹងទៅឃើញយាយជាដូនណោះឲ្យពើណោះឲ្យពើថាសូមឲ្យចៅហ្នឹងអាយុវែងដូចយាយណាណាគាត់ថាឲ្យវែងដូចយាយហ្នឹងនឹកឃើញថាអូអញ្ចឹងប្រពន្ធអញដល់ពេលចាស់ទៅដូចយាយដែរណាញោមហ្នឹងហើយក៏កាប់សង្វេគចង់ចេញពុះត្មងទៅបាទអញ្ចឹងពពោធិសត្វទៅក៏ឃើញហើយក៏ឡប់មកវិញញាតិញោមមកវិញក៏ដូចថាសង្វេគក្នុងចិត្តណាបើមកដល់ព្រះរាជវាំងវិញក៏សង្វេគចឹងទៀតទៅបើលែងចង់មើលស៊ូនលែងចង់សបាយអីទេដែរព្រោះឃើញនៅចាស់ប៉ុណ្ណឹងវាកើតនៅសញ្ញាមួយឲ្យធុញថប់ឲ្យនឿយណាយឲ្យចិនឆ្អន់ឲ្យណាឆ្អែតនៅក្នុងជីវិតនេះគិតដើម្បីនឹងរត់គេចចេញអំពីវត្តដាក់នេះញាតិញោមបាទប្រៀបបានដូចជាឃើញសត្វខ្លាហើយខ្លាចមិនចង់នៅចិត្តសត្វខ្លាខ្លាចវាខំអញ្ចឹងយើងខ្លាចនៅក្នុងវត្តដាក់ហ្នឹងចឹងដែរបើណាបើក៏ត្រឡប់មកវិញហើយក៏ពិចារណាក្នុងចិត្តរឿយរឿយក្រោយមកក៏ចង់ទៅទៀតញាតិញោមលើកទី2ឲ្យឆានមាតនាំទៅទៀតទេដល់ទៅទៀតឃើញភេទអីគេឃើញភេទមនុស្សឈឺបើណាដល់ឈឺហ្នឹងវាជ្រុលជាងចាស់ទេញាតិញោមបើយ៉ាប់ជាងមនុស្សចាស់ទៅទៀតឈឺណាដេកនៅកន្លែងផ្អេកប្អូតបើមហេតមហតហ្នឹងហើយយ៉ាប់ណា ចឹងអាយុវែងប៉ុន្តែបើឈឺចង់នៅទេញាតិញោមត្រឹមតែ80 90បានទេណាកុំនៅអីឈឺហើយនៅដេកកទេលហើយងេះងោះងេះងោះហើយវែកពេញហ្នឹងណាញោមបើសង្វេកបើសង្វេកណាបាទអញ្ចឹងហើយបើឈឺអញ្ចឹងហើយកូនយកទៅពេទ្យទៀតកាន់តែវេទនាមែនទេយកទៅដាក់អាបតោកចូលមាត់នោះញោមពីពេទ្យហ្នឹងបើអញ្ចឹងបានចាស់ចាស់គាត់ផ្ដាំនៅពេលអញចាស់ទៅឯងកុំយកអញទៅពេទ្យដាក់អានោះឲ្យទៅតាមលំដាប់លំដោយអញ្ចឹងណាញោមណាចាស់ចាស់ខ្លះគាត់ផ្ដាំកូនចៅអញ្ចឹងគាត់ថាកូនមិនព្រមទេណាញោមមិនចង់ឲ្យម្ដាយរស់នៅបន្តហ្នឹងជាតែយកទៅពេទ្យទៅបើដល់អញ្ចឹងទៅតក់តើតក់តើប៉ុណ្ណាបើហើយអញ្ចឹងឃើញអញ្ចឹងក៏កើតនៅសេចក្តីសង្វេគក្នុងហរតីលែងចង់មើលសួនទៀតទេញាតិញោមបាទត្រឡប់មកវិញក៏កើតនៅការគេហៅថាហ្នឹងហើយសង្វេគក្នុងចិត្តក្នុងហរតីហ្នឹងបាទពិចារណាឃើញភ័យក្នុងវត្តដាក់បាទជានិមិត្តសញ្ញាលើកទី2លើកទី3មកដល់ហើយដូចថាដល់យូរយូរទៅវាភ្លេចទៅក៏ចង់ទៅទៅសបាយក្នុងឧស្សាហទៀតដល់ទៅម្ដងទៀតហ្នឹងក៏ស្រាប់តែឃើញអ្នកស្លាប់សួរហ្នឹងហើយមិនហ្នឹងបាននឹងចង់កន្លែងនោះគេធ្វើអីគេថាអូមនុស្សនឹងស្លាប់អូស្លាប់អញ្ចឹងអីចឹងស្លាប់ហ្នឹងមិនទៅស្លាប់ហ្នឹងគឺលែងដកដង្ហើមណាយល់ទេបើទៅឃើញមនុស្សហ្នឹងហើយស្លាប់បាទស្លាប់ហើយយ៉ាងម៉េចស្លាប់ហើយគឺស្លាប់ឯងគឺអញ្ចឹងមនុស្សស្លាប់មកទៅប្រាប់សពគ្រប់រៃរ៉ាប់បាទអញ្ចឹងទៅព្រះអង្គថាអូចុះបើមនុស្សស្លាប់អញ្ចឹងដល់យើងស្លាប់ដែរអាមាថាខ្ញុំព្រះអង្គក៏ស្លាប់ព្រះអង្គម្ចាស់រាជបុត្រនោះក៏ស្លាប់អ្នកណាអ្នកណាក៏ស្លាប់ស្លាប់ដូចគ្នាអញ្ចឹងកើតមកហើយណាយល់ទេបាទស្លាប់អញ្ចឹងបានពិចារណាថាអូបើស្លាប់អញ្ចឹងតើមានអីនៃអីបើក៏លែងចង់ទៅដូចជាត្រឡប់មកវិញទៅញាតិញោមបាទឡប់មកវិញយូរខែយូរថ្ងៃបន្តិចក៏ចង់ទៅទៀតទៅទៀតលើកចុងក្រោយបានឃើញភេទអ្នកបុះនឹងណាបើឃើញភេទអ្នកបុះនឹងសួរអាមាថាអ្នកអីគេក្រើងអញ្ចឹងធ្វើអញ្ចឹងស្លៀកពាក់អញ្ចឹងគេហៅស្អីគេអត់ស្គាល់ទេបានអាមាថាហ្នឹងហើយជាភេទអ្នកបុះបុះនឹងធ្វើអីថាបុះហ្នឹងដើម្បីរំលោះខ្លួនដើម្បីរកទីពឹងដើម្បីធ្វើឲ្យខ្លួនហ្នឹងចេញចាក់ទុកណាពីព្រោះនៅក្នុងលោកនេះច្បោកច្បល់ក្នុងលោកនេះអីចឹងណាញាតិញោមអញ្ចឹងដល់ពេលឃើញអ្នកបុះអញ្ចឹងព្រះអង្គថាអូអញ្ចឹងមានតែផ្លូវមួយទេដើម្បីឲ្យខ្លួនឯងរួចចាកពីពីវត្តសង្សាររួចចាកពីវត្តដាក់នេះមានចេញសារប្រភ្នោះគេហៅថានេកមៈបាបារមីញាតិញោមអញ្ចឹងគឺថាពុះហ្នឹងដើម្បីរំលោះខ្លួនចេញចាកភពរំលោះខ្លួនចេញចាកកាមញាតិញោមបាទអញ្ចឹងក៏ព្រះអង្គជ្រះថ្លាក្នុងភេទអ្នកបុះនេះចុងក្រោយសบายចិត្តថាបានឃើញអ្នកបុះអាត្មាឯងនឹងចេញបុះនឹងត្រឡប់មកវិញណាញាតិញោមមកវិញប្របាទទោតៈអ្នកនឹងស៊ូតាំងពីហេតុការណ៍ទីហើយអាមាត្យប្រាប់ទាំងអស់ហ្នឹងបើបរិជាហ្នឹងបើទោះបីខំលាក់យ៉ាងណាក៏នៅតែឃើញទីបំផុតណាញាតិញោមបើរហូតនៅមកវិញកើតនៅសេចក្តីរង្វេងចិត្តចង់របួសចង់របួសបាទបានអឺថ្ងៃប្រសូតរាហុលណាញាតិញោមណាបាទថ្ងៃហ្នឹងពួកស្ត្រីនៅក្នុងព្រះនគរហ្នឹងគេកសាងប្រាសាទព្រះរាជាហ្នឹងនិយាយពីព្រះរាជាធ្វើប្រាសាទសម្រាប់ព្រះពោធិសត្វជើងហ្នឹងមាន3ប្រាសាទប្រាសាទសម្រាប់ខែក្តៅប្រាសាទសម្រាប់ខែត្រជាក់និងប្រាសាទសម្រាប់ខែខែភ្លៀងណាញោមបាទហើយរីករាយសប្បាយគ្រប់ពេលវេលាបាទណាត្រីស្នងក្រមអាកាច្រៀងរាំគុំដូរតន្ត្រីហ្នឹងបាទហើយថ្ងៃហ្នឹងព្រះអង្គឆាប់សឹងមុនគេដូចនេះចឹងឆាប់បន្ទុំណាញោមទុំមុនគេដូចយុសកលបុត្រចឹងបើហើយស្ត្រីទាំងឡាយក៏រាំច្រៀងទៅដល់ពេលអស់កម្លាំងនឿយហត់ក៏ដេកអាពីអាពីពេញអានឹងទៀតណាញោមបើខ្លះលើកដៃមកខាខ្លះលើកជើងមកខ្លះខ្លះកើងគេខ្លះហូរទឹកមាត់វិធីតែខ្លះណាញោមណាខ្លះច្រះម្សៅអស់ពេញនឹងភ្ញាក់ឡើងក៏ព្រះអង្គពោលថាថាម៉េចញោមហ្នឹងហើយថាយាយអញ៉ៃញោមណាហ្នឹងហើយថាធុញទ្រាំថាដូចថាស្មោកគ្រោកថាហ្នឹងហើយគូឲ្យសង្វេគថាហ្នឹងហើយមិនមិនមិនស្ងប់ទេវឹកវើណាទីនេះវឹកវើណាវឹកវើណាបាទហ្នឹងវឹកវើណាព្រះអង្គពោលអញ្ចឹងយើងនឹងចេញបួស ហ្នឹងហើយយើងនឹងចេញបួសនៅថ្ងៃនេះឲ្យតទៅបានប៉ុណ្ណាចេញបួសព្រះអង្គប្រាថ្នាដើម្បីចេញបួសហើយទន្ទឹមគ្នាហ្នឹងថ្ងៃហ្នឹងក៏ទៅថ្ងៃប្រសូតរាហុលបុត្រនោះបើនឹងបានណាឲ្យឆានអាមាត្យទៅយកសេះចេញពីក្រោលមកទេវតាជួយទម្លាយទ្វារនឹងដឹកសេះចេញមកទេវតាទ្វារនគរទៅខាងកើតហ្នឹងក៏ជួយបើកទ្វារទៀតមុននឹងចេញទៅក៏បើកវាំងនឿនមើលទៅរាហុលបុត្រចង់ដើម្បីទៅលើកអោបណាញាតិញោមណាថាថ្នាក់ថ្នមបងបំពេប៉ុន្តែបើចូលទៅខ្លាចពនាងពឹមពៀដែលជាមហេសីហ្នឹងភ្ញាក់ឡើងខាត់ចាប់ដៃចាប់ជើងប៉ោងលែងឲ្យទៅបួសណាញោមណាចឹងខាចអគ្គមហេសីព្រះនាងនឹងភ្ញាក់ឡើងក៏អត់ហ៊ានទៅទេមើលតែពីចម្ងាយក្នុងនាមនៅមានកិលេសញាតិញោមណាដែលចិត្តដាច់ជាមួយនឹងបុត្រទេនឹងចិត្តមិនដាច់ទេនៅមានព្រហ្មវិហារធម៌មេត្តាករុណាមុទិតាបេក្ខាប្រព្រឹត្តទៅនឹងហើយចង់លើកបីចង់លើកថ្នមថើបអីចឹងទៅបើប៉ុនព្រះអង្គគិតថាបើទៅនឹងរំខានធ្វើឲ្យនាងភ្ញាក់ឡើងអាត្មាអញមិនអាចចេញបុះបានទេបើក៏បាត់វាំងនឿនវិញទៅហើយក៏ចេញទៅជាមួយនឹងឆានអាមាត្យណាជាគម្រប់3ជាមួយនឹងសេះកណ្ណកៈនឹងប៉ុណ្ណាបើឲ្យទេវតាជួយអន្តរាគមបើកទ្វារសេះផងបើកទ្វារទិសនេះទិសខាងកើតនេះណាចេញទៅបានហុះខ្លោងទ្វារបន្តិចព្រះអង្គឈើមើលបែរមកព្រះរាជវាំងវិញញាតិញោមណាមានទូលនៅខាងមុខហ្នឹងដឹងហើយចឹងគេព្រះអង្គឈើងាកមកមើលថាលើជាការតើតចុងក្រោយរបស់ព្រះអង្គនៅក្នុងភាពជាកិរិយាវាសមុននឹងចេញសាមប្រភ្នោះហ្នឹងហើយក៏បបោសេះទៅជាមួយឆានអាមាត្យទៅរហូតទៅបាទដល់ស្ទឹងអាណោម៉ានោះនឹងឆ្លងទឹកស្ទឹងទៅទៀតបាទណាបាទហ្នឹងគឺឆ្លងវាទិសខាងកើតនឹងដែលព្រះអង្គចេញសាមប្រភ្នោះជាដើមហេតុធ្វើឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់បើព្រះអង្គមិនចេញសាងភ្នោះទេបានត្រាស់ជាពុទ្ធទេញោមហ្នឹងហើយដើមចំមកពីការចេញសាងប្រភ្នោះហ្នឹងអញ្ចឹងការចេញបុះនេះណាបាទបុះគេបុះតូចបុះស៊ីនំហ្នឹងញោមហ្នឹងហើយហើយបុះអីទៀតបុះធំបុះសំទ្របបុះចាស់ងាប់មិនញោមបុះចង់បានមានណាហ្នឹងហើយអញ្ចឹងបុះអាម៉េចគឺបុះដើម្បីណែសន្សំបុណ្យកុសលដើម្បីរំលោះខ្លួនចេញតាទុកហ្នឹងញោមណាហ្នឹងហើយបួសប្រព្រឹត្តទៅដើម្បីជាការសន្សំនៅនេខមៈបារមីឲ្យបានជាបុណ្យជាកុសលនិងបានបុណ្យបានអានិសង្សយ៉ាងសម្បើមក្រៃលែងណាស់តើណាបើចឹងញាតិញោមបានមកដល់ខ្លោងទ្វារនេះហើយហើយយើងដើរទៅខាងមុខនោះទៅខាងឆ្វេងដៃទិសឦសានតិចនោះកន្លែងនោះគឺជាបច្ចេកដីបង្កល់បូជាសពរបស់ព្រះនាងសិរិមហាមេយានិងព្រះរាជាប្របាទសុទ្ធោទនៈបើព្រះនាងសិរិមហាមេយាក្រោយពីប្រសូតនៅព្រះរាជបុត្រមកបានប្រហែលថ្ងៃសគួតញាតិញោមបើសគួតបាន7ថ្ងៃទេសគួតដែរបើត្រូវស្លាប់ពីមនុស្សហ្នឹងទៅកើតជាទេវតានៅឋានតុសិតហ្នឹងហើយហើយទៅកើតហ្នឹងជាស្រីជាប្រុសនោះនឹងលែងជាស្រីអីណាហ្នឹងហើយពីព្រោះអឺឧត្តរបដៀងហ្នឹងកាលណាបើមានពពោធិសត្វប្រសូតហើយលែងបានដាក់សត្វដតីហើយញោមណាចឹងរាល់រាល់ពមេដាពពុទ្ធពេលដែលប្រសូតហើយបាន7ថ្ងៃត្រូវសគួតស្លាប់ហើយញាតិញោមគ្រប់គ្រប់ពពុទ្ធទាំងអស់មានព្រះនាងសិរិមហាមាយាទេវីជាដើមបាទហើយបានទៅកើតជាទេវតាទៅជាទេវបុត្រវិញហើយលែងជាស្រីបាទហ្នឹងហើយបានជាមេដាពពុទ្ធហ្នឹងតតែមានបុណ្យណាញាតិញោមបាទបានសាងហើយព្រះនាងមាយាទេវីហ្នឹងបានជួបព្រះពុទ្ធសម័យបតមុត្តរៈហ្នឹងហើយដែលប្រព្រឹត្តសម័យនោះបានសរសើរពីមេដាពពុទ្ធដែលអ្នកមានបុណ្យបារមីគ្រប់គ្រាន់បានជាមេដាពពុទ្ធហ្នឹងគឺត្រូវសាងអំពើល្អជាអ្នកមានសិលញាតិញោមនិងជាអ្នកមានសិល5សិល8ជាអ្នកមានប្រក្តីក្នុងការធ្វើទានជាស្រីលក្ខណៈបញ្ចពិតកល្យាណីញាតិញោមបាទហើយជាអ្នកមានការស្មោះស្ម័គ្រជាមួយនឹងស្វាមីគ្រប់គ្រប់ជាតិបាទ នឹងទៅបានជាមេត្តារបស់ព្រះពុទ្ធហើយជាតិជាចុងក្រោយទៀតមានសិលហ្នឹងគឺថាជាប្រកក្តីតែហ្មងគ្មានអ្នកណាមកទូមានមកប្រាប់ថាចូលពនាងមានសិលចូលពនាងរក្សាឧបោសថអីទេបរិស័ទប៉ុណ្ណាគឺធ្វើឲ្យនាងមានសិលបានទេវបុត្រនៅឋានតុសិតហ្នឹងចុះចាកទេវលោកមកដើម្បីនឹងបដិសន្ធិនៅក្នុងអត្តរនៃព្រះនាងមហាមាយាទេវីក៏ដូចជាពុទ្ធគ្រប់គ្រប់ព្រះអង្គទាំងអស់ប៉ុណ្ណានឹងក្រោយពីសោយទីសង្គតទៅក៏ព្រះរាជានាំរៀបចំយកទៅតម្កល់បូជានៅឯទិសឦសាននៃនគរកបុលភ័ស្តុនឹងចំណែកព្រះបិតាព្រះអង្គព្រះបាទសទ្ធោទនៈញាតិញោមបើក្រោយពីព្រះពុទ្ធទ្រង់ចេញសាងព្រះភ្នុះព្រះពោធិសត្វហើយទៅធ្វើទុក្ករកិរិយានៅឯនឹងឯភ្នំណាដុនគេដុនស្វារៈណាញាតិញោមដុនគេស្វារៈឬអត់តែយើងភ្នំទុក្ករកិរិយាណានៅឯហើយចិត្តនឹងកន្លែងត្រាស់ដឹងអរុវេលាសេនានិគមណាណាធ្វើទុក្ករកិរិយាវេទនានៅទីនោះទេវតានាំដំណឹងមកប្រាប់ថាបពិតមហារាជបុត្ររបស់ព្រះអង្គសោយទីបង្គួតហើយបុត្រព្រះអង្គស្លាប់ហើយយកឆ្អឹងគោឆ្អឹងក្បីយកឆ្អឹងនេះឆ្អឹងនោះមកបង្ហាញព្រះអង្គអញ្ចឹងព្រះអង្គជឿទេញាតិញោមអត់ជឿផងទេវតាខលណាញាតិញោមបើយកមកប្រាប់ព្រះរាជាហ្នឹងព្រះរាជាថាអឺខ្ញុំមិនជឿទេកូនខ្ញុំបើមិនបានត្រាស់ជាពុទ្ធមិនស្លាប់ទេគ្រូទាយហើយណាញាតិញោមមិនចឹងហ៎បើមិនបានត្រាស់ជាពុទ្ធមិនស្លាប់ទេទោះបីយកមកប្រាប់ថាស្លាប់ពីរដងក៏ព្រះអង្គមិនជឿដែរនឹងរហូតបានត្រាស់ដឹងណាទេវតាហ្នឹងក៏នាំដំណឹងមកប្រាប់ទៀតព្រះអង្គត្រាស់ដឹងហើយប៉ុណ្ណាបើព្រះអង្គត្រាស់ដឹងហើយចេញទៅប្រោះបើចេញទៅប្រោះមនុស្សម្នាទេវតាទាំងឡាយទាំងពួងរហូតមកដល់គួងនៅឯនគររាជក្រឹសណានគររាជក្រឹសហ្នឹងនៅវត្តអីគេវត្តវេលវ័នណាព្រៃឫស្សីហ្នឹងបាទព្រះជាចង់ជួបបុត្រញោមព្រះពពោបាទទធុទនៈណាចង់ជួបព្រះរាជបុត្រព្រះសម្មាសម្ពុទ្ធបានបញ្ជូនបរោះម្នាក់ដឹកនាំទ័ព1000នាក់នឹងដើម្បីទៅអរតនីព្រះពុទ្ធដើម្បីយាងមកកាត់នគរកបុលភ័ស្តុណាញោមណាហ្នឹងហើយទ័ព1001នាក់ទាំងមេបញ្ជាការនឹងផងណាថ្វាយបង្គំព្រះបាទសទ្ធោទនៈលាចេញទៅដើម្បីទៅធានាព្រះពុទ្ធឲ្យយាងមកកាន់នគរកបុលភ័ស្តុគ្រាន់តែទៅទៅឈើនៅខាងក្រោយបរិស័ទព្រះពុទ្ធកំពុងតែសម្ដែងធម៌សម្ដែងធម៌បានសម្រេចជាព្រះរហន្តអស់ទៅញោម1001នាក់ហ្នឹងមេតបមួយផងដែរបើដល់ពេលបានសម្រេចហើយបួសទេសូមបួសទៅសូមបួសហ្នឹងភ្លេចនិមន្តព្រះឲ្យមកកបលភ័ស្តុព្រះអង្គចាំយូរចាំចាំយូរអត់ឃើញបើដល់ដំណឹងថាមកមិនមកយ៉ាងម៉ាយ៉ាងម៉េចអីក៏ស្ងាត់ឈឹងទៅក៏ព្រះរាជាហ្នឹងបញ្ជូន1000ម្នាក់ទៀតមេតបមួយហើយសេនាទាំងអស់ហ្នឹង1000នាក់ទៅណាញោមហើយទៅដល់ទៅនៅក្រោយបរិស័ទហ្នឹងស្ដាប់ធម៌ព្រះទៀតស្ដាប់ស្ដាប់ស្ដាប់ទៅវាចូលក្នុងសំណាញ់ញាណព្រះហ្នឹងក៏អស់កលេសទាំងអស់ហ្នឹងសូមបួសទៀត រហូតដល់ទៅប្រមាណដងញោមនេះ9ដង9ដងហើយមេតប9នាក់ហើយកូនទាហាន1000 1000ម្ដងប្រមាណហ្នឹងហើយ9009នាក់ហើយដល់ចុងក្រោយបញ្ជូនអ្នកណាញោមអីឈ្មោះអីគេទាយីហ៎ហ្នឹងហើយឧទាយីហ្នឹងទាយីហ្នឹងគឺជាក្មួយណាញោមហ្នឹងហើយហើយទាយីហ្នឹងកើតដំណើរព្រះទេហ្នឹងហើយកើតដំណើរនឹងព្រះអង្គដែរប៉ុណ្ណាឧទាយីហ្នឹងជាអ្នកស្និទ្ធស្នាលជាជំនួយការរបស់ព្រះបាទទធោទនៈហើយក៏ជាក្មួយទៅទៀតជាសាច់ញាតិបើជាអ្នកស្និទ្ធស្នាលណាបើហើយហ្នឹងអញហើយបញ្ជូនគេទៅប្រមាណអ្នកមុនអស់9009អ្នកហើយអត់មានអ្នកណាផ្ដល់ដំណឹងឲ្យសោះអញ្ចឹងមានតែឧទាយីទេជាអ្នកស្និទ្ធស្នាលជាមួយអាត្មាអញប្រហែលជាមិនអស់សង្ឃឹមទេបើអញ្ចឹងក៏ហៅមកណែឧទាយីអ្នកចូលអ្នកអាចដើម្បីនិមន្តព្រះសម្មាសម្ពុទ្ធមកកាន់នគរកបុលភ័ស្តុបានទីឬបានឧទាយីថាបពិតមហារាជខ្ញុំព្រះអង្គអាចប៉ុន្តែខ្ញុំព្រះអង្គសូមពើថាបើព្រះអង្គទ្រង់អនុញ្ញាតឲ្យខ្ញុំបួសអញ្ចឹងណានឹងសូមអនុញ្ញាតពីព្រះរាជាឲ្យបានព្រះរាជាថាឥឡូវអ្នកបួសក្តីមិនបួសក្តីសំខាន់ ឲ្យតែអ្នកអាចដើម្បីនឹងនិមន្តព្រះសម្មាសម្ពុទ្ធមកកាន់នគរកបលភ័ស្ទបានយើងនឹងអនុញ្ញាតចឹងណាញោមណាបើបានន័យថាអ្នកអ្នកបួសក្តីអ្នកមិនបួសក្តីបើទៅបើជ្រះថ្លាក៏បួសទៅហើយបើមិនបួសក៏ហើយទៅសំខាន់ឲ្យតែអាចនិមន្តបុត្ររបស់យើងជាព្រះសម្មាសម្ពុទ្ធមកកាន់នគរយើងបានអ្នកយើងនឹងអនុញ្ញាតបានឧទាយីហ្នឹងយល់ព្រមថាបងពិតព្រះអង្គដ៏ចម្រើនខ្ញុំព្រះអង្គអាចណែក៏លាព្រះរាជាទៅញញោមនឹងឲ្យលាទៅខ្លួនឯងផងហើយនឹងសេនាម៉ាន1000ទៀតទៅដល់ស្ដាប់ពធនៅក្រោយបរិស័ទហ្នឹងសម្រាប់ធម៌ទៀតនឹងបានម៉ានហើយញញោម10000 10010នាក់ចឹងបានជាព្រះរហន្តណាសម្ពោះព្រះអង្គប្រទានអីឲ្យភិក្ខុអស់ចឹងទៅហើយក៏មិនទាន់បាននិមន្តព្រះមកភ្លាមដែរនឹងនៅគួងចាំភាសានៅទីនោះមើលពេលវេលាសំគួរណាញាតិញោមណាហ្នឹងហើយផ្លូវដូចថាមានផ្កាឈើមានដើមឈើមានផ្លូវលែងមានភពល្បាប់ជ្រាំតាមផ្លូវអាចធ្វើដំណើររួចបានឧទាយីគិតអត់ភ្លេចការបដិញ្ញាជាមួយនឹងព្រះរាជាបបាទសទ្ធុទនៈទេប៉ុណ្ណាបានចូលទៅនឹងហើយក្រាបបង្គំទូលព្រះសម្មាសម្ពុទ្ធព្រះអង្គម្ចាស់បាទថាបបិទ្ធព្រះអង្គដ៏ចម្រើនសូមរដូវនេះជារដូវល្អហើយផ្លូវក៏ស្រួលផ្លែឈើផ្កាឈើក៏លូតលាស់មើលទៅធម្មជាតិស្រស់បំព្រងរៀបរាប់ឲ្យពុទ្ធមុនមុននឹងយាងព្រះអង្គហើយបានសូមហើយហើយបានព្រះអង្គថាម៉េចក៏អ្នកមករៀបរាប់ផ្លូវដំណើរទៅកាន់កបលភ័ស្ទសួរទាយីចឹងបានទាយីថាបបិទ្ធព្រះអង្គនឹងចម្រើនព្រះរាជាជាបិតាព្រះអង្គនឹងចង់ឃើញព្រះអង្គចង់ជួបព្រះអង្គចឹងស្ដេចបញ្ជូនខ្ញុំព្រះអង្គដើម្បីបានយាងព្រះអង្គទៅកាន់នគរកបលភ័ស្ទសូមព្រះអង្គព្រះមេត្តាទៅប្រោះប្រទានអនុគ្រោះដល់ពពុញាតផងបានព្រះអង្គទទួលញាតិញោមនឹងទទួលនឹងទទួលថានឹងយាងមកចម្ងាយផ្លូវប្រហែលយោជញាតិញោម60យោជហ្នឹងហើយពីរាជក្រឹសមកកាន់នគរកបលភ័ស្ទហ្នឹង60យោជបាទចឹង60យោជហ្នឹងពេលហ្នឹងបងនឹងមួយអន្លើនឹងភិក្ខុសង្ឃប្រមាណ10000អង្គ20000អង្គបើ20000អង្គហ្នឹងគឺភិក្ខុដែលចេញពីកបលភ័ស្ទហ្នឹង10000 10010អង្គហើយភិក្ខុដែលនៅឯនគររាជក្រឹសនិងនគរណាអង្គៈហ្នឹងញាតិញោមចំនួនទាំងអស់ហ្នឹង10000ទៀតណាអញ្ចឹង20000អង្គយាងមកយាងមកច្រើនកាន់នគរកបលភ័ស្ទហ្នឹងហើយធ្វើដំណើរផ្លូវរយៈកាល2ខែមិនធ្វើដំណើរផ្លូវតែយើងប្រហែលថ្ងៃដូចយើងជិះឡានទេញោមបាទព្រះអង្គធ្វើដំណើរមកតាមផ្លូវដើម្បីអនុគ្រោះដល់សត្វដទៃផងអញ្ចឹងក្នុងមួយថ្ងៃព្រះអង្គធ្វើដំណើរត្រឹមតែមួយយោជទេញាតិញោមមួយយោជហើយឧទាយីមានរិទ្ធបានសម្រេចព្រះអរហន្តបានសម្រេចនៅអភិញ្ញាបដិសម្ពិទានិងវិមោកជាព្រះអរហន្តខ្លាំងណាញាតិញោមលេខ1ក្នុងចំណោមទាំងអស់យាងមកយាងមកដល់មួយយោជបើហោះមកប្រាប់ព័ត៌មានដល់ព្រះបាទសទ្ធោទនៈនេះហ្នឹងហើយមកយោជប្រាប់មកប្រាប់តែព្រះបាទសទ្ធោទនៈដឹងគ្រប់កន្លែងដល់ត្រឹមណាត្រឹមណាហើយជ្រះថ្លានឹងឧទាយីនឹងញ៉ាំងព្រះបាទសទ្ធោទនៈឲ្យសบายចិត្តឲ្យជ្រះថ្លាព្រះបាទសទ្ធោទនៈបានរតនាបកេននៅចង្ហាន់ដែលគេតាក់តែងសម្រាប់ព្រះអង្គផ្ទាល់ហ្នឹងណាញាតិញោមណាបកេនដល់ឧទាយីហើយដាក់បាតផ្សេងទៀតយកទៅថ្វាយព្រះពុទ្ធតែជាកូននោះទៅទៀតណាញោមណាបាទហ្នឹងហើយអញ្ចឹងព្រះពុទ្ធបានឆាន់ចង្ហាន់កបៃតាហ្នឹងតាំងពីចេញដំណើរមកបានមកយោជញោមណានឹងឧទាយីហ្នឹងបាទណាបាទហើយភិក្ខុសង្ឃដតីដតីក៏នឹងមានចង្ហាន់ផ្សេងផ្សេងចឹងឆាន់មកមក20000អង្គច្រើនណាមាន20000អង្គជាងណាបាទអញ្ចឹងរហូតមកយាងជាបន្តបន្ទាប់ហើយព្រះទាយីហោះទៅដល់លើអាកាសហ្នឹងក៏ព្រះរាជាទ្រង់ឃើញសពគ្រប់ទាំងអស់ចឹងជ្រះថ្លាក្រៃលែងប៉ុណ្ណារហូតដល់ចិត្តមកដល់កបលភ័ស្ទហ្នឹងបានពពុញាតទាំងឡាយហ្នឹងគេពិភាក្សាគ្នាថាតើពួកយើងទាំងអស់គ្នាគួររកទីតាំងកន្លែងណាមួយដើម្បីថ្វាយដល់ព្រះរាជបុត្ររបស់យើងដែលជាព្រះសម្មាសម្ពុទ្ធនិងភិក្ខុសង្ឃកុំនៅឆ្ងាយនគរពេកកុំនៅចិត្តពេកល្មមសមរម្យហើយជាទីស្ងប់ស្ងាត់ណាញាតិញោមណា បាទហ្នឹងក៏បានបិចបរមិលមើលទៅឃើញថានិគ្រុធធារាមនិគ្រុធឧឈានឧឈានរបស់ស្ដេចនិគ្រុធណាជាខ្សែហសក្យៈដែរអញ្ចឹងណាញោមក៏ទៅទិញដីសុំទិញរបស់ពីពីនិគ្រុធហ្នឹងទៅបើហើយក៏ចាត់ចែងរៀបចំទីសេនាសនៈទឹកដីនៅទីនោះបើកន្លែងនោះត្រៀមដើម្បីថាយាងព្រះពុទ្ធនិងភិក្ខុសង្ឃទាំងឡាយហ្នឹងឲ្យទៅគួងនៅទីនោះហើយនឹងប្រគីនៅទីទឹកដីនោះប៉ុណ្ណាក៏បានដាក់វត្តហ្នឹងឈ្មោះថានិគ្រុធធារាមតិចទៀតញាតិញោមចេញពីនឹងទៅទៅហើយប៉ុណ្ណាទៅដើម្បីបានទៅមើលវត្តហ្នឹងកន្លែងវត្តហ្នឹងព្រះអនន្តព្រះអីព្រះរាហុលីប៊ូញាតិញោមហ្នឹងហើយកណែដល់អញ្ចឹងក៏រៀបចំប្រគិនវត្តនៅទីនោះពេលដែលព្រះអង្គយាងមកដល់ពពុញាតញាតិញោមចាស់ចាស់ហ្នឹងអត់ទៅថ្វាយអង្គមទេឲ្យក្មេងៗណាបើពីព្រោះរាជតកូលសម័យហ្នឹងប្រកាន់រឹកប្រកាន់មានអ្នកថាអញចាស់អញ្ចឹងណាណាអញចាស់ជាងពពុទ្ធអញចាស់ជាងសទ្ធត្ថ